ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតអរ៉ាស៊ីនៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាលោកមានវិរដ្ឋាអាញាធិបតេយ្យបានរំដោះតំបន់ត្រពាំងឈូកចេញពីការគំរាមកំហែងដោយគ្រឿងញៀនហើយសម្ព័ន្ធទន្លេកម្ពុជា ស្នើឲ្យបញ្ឈប់ការពីគ្រោះយោបល់សម្រាប់គម្រោងទំនប់វារីគីស្នីហ្វាក់បេងរដ្ឋាភិបាលបង្ហាញពីវិធានការទប់ស្កាត់ដំណ្លៃស្រូវអង្គររដ្ឋមន្ត្រីកាបតេអាមេរិកសូមឲ្យចិនជួយទប់កំរោចូលរបស់កូរ៉េខាងជើងនៅប៉ាគីស្ថានដល់អំណាចបានពង្រឹងសន្តិសុខនៅក្រៅភារកម្មបង្ហូរឈាម RFI អាញាធរជាតិប្រយុទ្ធប្រឆាំងទៅនឹងគ្រឿងញៀនបានប្រកាសឲ្យដឹងថានៅពេលនេះអាញាធរបានរំដោះតំបន់ត្រពាំងឈូកចេញពីការគំរាមកំហែងដោយសារសកម្មភាពពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនគ្រប់ប្រភេទបានហើយក៏ប៉ុន្តែមិនអាចធានាប្រសិទ្ធភាព 100% នោះទេសកម្មភាពរំដោះតំបន់ត្រពាំងឈូកនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលចាប់ផ្ដើមយុទ្ធនាការប្រឆាំងប្រយុទ្ធទៅនឹងគ្រឿងញៀនជាលើកទី1រយៈពេល 6ខែដើមឆ្នាំ
ជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានឲ្យដឹងថាក្រៅពីតំបន់ត្រពាំងឈូកអាញាធរក៏បានរកឃើញថាតំបន់មួយចំនួនទៀតក្នុងរាជធានីភ្នំពេញដែលជាទីតាំងជួញដូរគ្រឿងញៀនហើយតំបន់ទាំងនោះមានដូចជាតំបន់បឹងកក់ផ្លូវរទេះភ្លើងតំបន់រោងចក្រឆ្នាំងតំបន់បឹងទំពុនតំបន់ស្ទឹងមានជ័យនិងតំបន់មាត់ទន្លេក្នុងខណ្ឌច្បារអំពៅ លោកគុំស្រេងអភិបាលរងរាជធានីភ្នំពេញបានប្រាប់វិទ្យុបារាំងនៅថ្ងៃទី18កុម្ភៈថាក្រោយពីបំបាយសម្បុកនៅត្រពាំងឈូកហើយអាញាធរដូចនេះឬគណៈបញ្ជាការឯកភាពខណ្ឌទាំង12ក៏ដូចជាក្រសួងមកផ្ទៃបាននឹងបន្តសកម្មភាពរបស់ខ្លួនតទៅទៀតដើម្បីស្វែងរកទីតាំងផ្សេងៗទៀតដែលមានករណីគ្រឿងញៀនច្រើនលោកបន្ថែមថានៅពេលខាងមុខនេះអាញាធរនឹងប្រជុំសម្រេចឬវាយតម្លៃថាទីតាំងណាមួយដែលជាចម្រុកធំនៃក្រុមអ្នកជួញដូរគ្រឿងញ
ដោយបានទេលុះណាតែមានកិច្ចប្រជុំរវាងអ្នកពាក់ព័ន្ធទាំងអស់សិនសូមបញ្ជាក់ថានៅដើមឆ្នាំ2017នេះអាញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានចាប់ផ្ដើមយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនលើកទី1រយៈពេល6ខែពលគឺចាប់ពីខែមករារហូតដល់ខែមិថុនានៅទូទាំងប្រទេសកម្ពុជាដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែមានប្រសិទ្ធភាពបាទក្រុមហ៊ុនមកដល់ពេលនេះគឺមានរយៈពេល43ថ្ងៃហើយហ
ដែលបានលើកឡើងថាអញ្ញាធិបតេយ្យប្រយុទ្ធប្រឆាំងគ្រឿងញៀននិងសាងសង់មជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀនលើផ្ទៃដីមួយ២ហិកតានៅក្នុងខេត្តព្រះសីហនុនៅខេត្តកំពង់ផែនេះប៉ុន្តែបើតាមលោកមាសវិរិទ្ធរហូតមកដល់ពេលនេះការដ្ឋានមិនទាន់បានចាប់ផ្ដើមនៅឡើយទេ បន្ទាប់ពីដំឡៃស្រូវអង្គរកម្ពុជាបានចាប់ផ្ដើមធ្លាក់ចុះចាប់តាំងពីពាក់កណ្ដាលខែកញ្ញាឆ្នាំ2016ថ្មីៗនេះភាគីពាក់ព័ន្ធបានដាក់ចេញផែនការមួយចំនួនដើម្បីស្រោចស្រង់ដំឡៃស្រូវអង្គរកម្ពុជាឲ្យបានទាន់ពេលវេលាវិធានការទាំងនោះគឺផ្ដោតសំខាន់ទៅលើការជំរុញការប្រមូលទិញស្រូវនិងសម្ងួតស្រូវទុកនិរន្តរ៍ប្រមូលផលក៏ប៉ុន្តែសម្រាប់អ្នកជំនាញបានបន្ថែមយោបល់ថារដ្ឋាភិបាលគួរតែយកចិត្តលើយកច
អ៊ីងគីមហុងរាយការណ៍ការដាក់ចេញនៅវិធានការថ្មីដើម្បីលើកស្ទួយតម្លៃស្រូវអង្គរកម្ពុជាឲ្យបានទាន់ពេលវេលារួមមានការបន្តលុបបំបាត់គ្រប់គ្រងចុះជួលនិងការបង់ប្រាក់ក្រៅផ្លូវការការសម្រាប់សម្រួលជាមួយសមាគមធនធានគិរិទ្ធនិងសមាគមមីក្រូហិរញ្ញវត្ថុដើម្បីបញ្ចុះអត្រាការប្រាក់បន្ថែមទៀតនិងផ្តល់ភាពអនុគ្រោះដល់កសិករពេលជួបការលំបាកផ្សេងៗ ក្នុងនោះក៏មានដែរការសម្របសម្រួលជាមួយប្រទេសជិតខាងឲ្យបន្តទិញកសិផលពីកម្ពុជានិងខិតខំបើកទីផ្សារជាមួយប្រទេសដទៃទៀតក្រៅពីដៃគូប្រជាកម្មដែលមានពេលបច្ចុប្បន្នបន្ថែមពីលានិទេសរដ្ឋាភិបាលក៏បានជំរុញការប្រើប្រាស់កម្មវិធីពិសេសរបស់រាជរដ្ឋាភិបាលដែលមានទឹកប្រាក់ចំនួន27,000,000ដុល្លារអាមេរិកក្នុងការជំរុញការប្រមូលទិញស្រូវនិងការនាំចេញ
ហើយក៏មានដែរការជំរុញគម្រោងវិនិយោគពិសេសរបស់រដ្ឋាភិបាលនៅក្នុងទំហំប្រមាណ15លានដុល្លារសម្រាប់បង្កើតសមត្ថភាពលសម្ងួតនិងឃ្លាំងស្តុកសូមបញ្ជាក់ថាវិធានការដាក់ចេញការទប់ស្កាត់តម្លៃស្រូវអង្គរនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដឹកនាំដោយលោកអូនពាន់មនីរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃទី15ខែកុម្ភៈ តែគណៈកណ្ដាលសម្រាប់លោកហ៊ុនឡាក់អនុប្រធានសហព័ន្ធស្រីអង្គរកម្ពុជាមានយោបល់ថារដ្ឋាភិបាលគួរតែយកចិត្តទុកដាក់ទៅលើការប្រកួតប្រជែងតម្លៃថ្លៃដើមតម្លៃថ្លៃដើមដែលអង្គរកម្ពុជាសម្រេចបានមានតម្លៃខ្ពស់ជាងប្រទេសវៀតណាមនិងថៃសម្រាប់ការនាំចេញម្យ៉ាងទៀតទីផ្សារនៃការនាំចេញអង្គរកម្ពុជាមានរយៈពេលខ្លីដែលផ្ទុយពីប្រទេសជិតខាងកម្ពុជាបានចុះកិច្ចព្រមព្រៀងនៅក្នុងការនាំចេញរយៈពេលយូរ គូរំលឹកថាកម្ពុជាក្នុងឆ្នាំ2016បានជួបប្រទះវិបត្តិនៃតម្លៃស្រូវធ្លាក់ចុះមិនធ្លាប់មានដោយមូលហេតុត្រឹមរដ្ឋាភិបាលអះអាងថាកសិករផលិតលើសការរំពឹងទុកកាលនោះក៏មានដែរបាតកម្មចាក់ស្រូវចោលនៅខេត្តបាត់ដំបងទាមទារឲ្យរដ្ឋាភិបាលដោះស្រាយលើបញ្ហាតម្លៃស្រូវធ្លាក់ចុះនេះជាបន្ទាន់ហើយរដ្ឋាភិបាលក៏បានបញ្ចេញថាវិការ25លានដុល្លារដោះស្រាយលើបញ្ហានេះដែរ ការប្រើប្រាស់គ្រឿងយន្តសម្រាប់ផលិតកម្មកសិកម្មនៅកម្ពុជាកំពុងតែមាននៃការកើនឡើងខ្ពស់នៅកម្ពុជានេះបើយោងទៅតាមរបាយការណ៍ស្ដីអំពីសភាពការកសិកម្មរុក្ខាប្រមាញ់និងនេសាទប្រចាំខែមករាឆ្នាំ2017ដែលបានចេញផ្សាយនាព្រឹកថ្ងៃទី15ខែកុម្ភៈនេះជាការកត់សម្គាល់ការកើនឡើងនៃការប្រើប្រាស់គ្រឿងយន្តសម្រាប់ការធ្វើកសិកម្មនេះមានដល់ទៅជាង 61%ប៉ុណ្ណោះសម្ព័ន្ធទន្លេកម្ពុជានៃវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាព្រួយបារម្ភអំពីគម្រោងសាងសង់ទំនប់វារីអគ្គិសនី បាក់បេងលើទួមេនៃដងទន្លេមេគង្គនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃសុក្រមិនសាមញ្ញនេះសម្ព័ន្ធទន្លេកម្ពុជាបានស្នើឲ្យរដ្ឋាភិបាលកម្ពុជាច្រានចោលនៅសំណើសាងសង់ទំនប់វារីអគ្គិសនីបាក់បេងរបស់ឡាវព្រោះថាទំនប់នេះនឹងជាឥទ្ធិពលប៉ះពាល់ទៅដល់លំហូរទឹកធនធានជលផលប្រព័ន្ធជីវៈចម្រុះព្រមទាំងសន្តិសុខស្បៀងនៅក្នុងអាងទន្លេមេគង្គអមរជនារីកា លោកតវណ្ណារានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាគូបញ្ជាក់នៅក្នុងសន្និសីទកាសែតថ្ងៃទី15ខែកុម្ភៈថាសម្ព័ន្ធទន្លេកម្ពុជាដែលមានសមាជិកបណ្ដាញចំនួន50ពីរអង្គការបានដាក់សំណើទៅគណៈកម្មាធិការជាតិទន្លេមេគង្គដើម្បីបង្ហាញពីក្តីបារម្ភរបស់ពួកគេលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីបាក់បេងនេះសម្រាប់សម្ព័ន្ធទន្លេកម្ពុជាការសាងសង់ទំនប់វារីអគ្គិសនីបាក់បេង នឹងអាចជាឥទ្ធិពលអវិជ្ជមានដល់លំហូរទឹកធនធានជលផលនិងប្រព័ន្ធជីវៈចម្រុះនៅខ្សែទឹកខាងក្រោមទន្លេមេគង្គដែលជាប្រភពសន្តិសុខស្បៀងនៃប្រជាពលរដ្ឋរាប់សិបលាននាក់ជាពិសេសបឹងទន្លេសាបដែលជាបេះដូងនៃកម្ពុជាបើតាមលោកតកវណ្ណារាកន្លងមក ទំនប់វារីអគ្គិសនីចំនួន2របស់ឡាវនៅមិនទាន់មានការសិក្សាពីផលប៉ះពាល់ឲ្យបានច្បាស់លាស់នៅឡើយទេស្រាប់តែឥឡូវនេះប្រទេសឡាវមានបំណងចង់សាងសង់ទំនប់វារីអគ្គិសនីមួយផ្សេងទៀតលោកអឿងចន្ទថាដែលជាសាស្ត្រាចារ្យនិងជាអ្នកស្រាវជ្រាវនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាផ្នែកធនធានទឹកបានលើកឡើងថាការសិក្សាស្រាវជ្រាវពីការសាងសង់ទំនប់វារីអគ្គិសនីឲ្យបានច្បាស់ គឺចាំបាច់ខ្លាំងណាស់ទាំងការសិក្សាផ្នែកបច្ចេកទេសសង្គមនិងសេដ្ឋកិច្ចចាំបាច់ព្រោះដើម្បីដឹងពីផលវិបាកដែលអាចជៀសបាននិងកាត់បន្ថយបានជាពិសេសដើម្បីធានានូវផលប្រយោជន៍សមធម៌រវាងប្រទេសនៅក្នុងតំបន់ទន្លេមេគង្គ ក្នុងនេះសម្ព័ន្ធទន្លេកម្ពុជាបានស្នើសុំឲ្យគណៈកម្មាធិការជាតិទន្លេមេគង្គផ្អាកការពិគ្រោះយោបល់លើគម្រោងសាងសង់ទំនប់វារីអគ្គិសនីបាក់បេងហើយងាកមកធ្វើការសិក្សាស្រាវជ្រាវពីផលប៉ះពាល់ឲ្យបានច្បាស់លាស់ជាមុនសិន សូមជម្រាបជូនថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីបាក់បេងគឺជាគម្រោងទី3ដែលសាងសង់នៅលើទួមេនៃដងទន្លេមេគង្គក្នុងប្រទេសឡាវបន្ទាប់ពីទំនប់សាយ៉ាបូរីនិងទំនប់វារីអគ្គិសនីដនសាហុងស្ថិតនៅក្នុងខេត្តឧត្តមសៃប៉ែកខាងជើងនៃប្រទេសឡាវចម្ងាយប្រមាណ 1540 គីឡូម៉ែត្រពីព្រំដែនកម្ពុជាឡាវគម្រោងទំនប់បាក់បេងមានលទ្ធភាពផលិតថាមពលវារីអគ្គិសនីបាន912 មេហ្គាវ៉ាត់
ប្រធានាធិបតីឡាវលោកប៊ុនយ៉ាងវរជិតនឹងធ្វើដំណើរទស្សនកិច្ចមកកាន់កម្ពុជានាសប្តាហ៍ក្រោយនេះដែលចាប់ផ្តើមពីថ្ងៃទី 22ដល់ថ្ងៃទី 23ខែកុម្ភៈយោងតាមលិខិតរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី 17ខែកុម្ភៈនៅក្នុងដំណើរទស្សនកិច្ចនេះលោកប៊ុនយ៉ាងវរជិតនឹងចូលគាល់ព្រះមហាក្សត្រកម្ពុជាព្រមទាំងជួបសម្តែងការគួរសមជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរ ផ្នែកចាក់គរុកនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងរៀបចំពិនិត្យព្យាបាលនិងវាកាត់ជំងឺភ្នែកឡើងបាយដែលឥតគិតថ្លៃពីថ្ងៃទី 20ដល់ថ្ងៃទី 21ខែកុម្ភៈឆ្នាំ 2017ខាងមុខនេះនេះបានតាមសេចក្តីជូនដំណឹងរបស់មន្ទីរពេទ្យចុះថ្ងៃទី 17ខែកុម្ភៈឆ្នាំ 2017 ក្រុងភ្នំពេញនៅរសៀលថ្ងៃទី 17ខែកុម្ភៈសម្រាប់ឃុំខ្លួនលោកកឹមសុខអ្នកវិភាកសម្តីឆៅដាក់ពន្ធនាគារក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងបរិហាកេរ្តិ៍ជាសាធារណៈបណ្ដឹងនេះគឺធ្វើឡើងតាមបញ្ជាពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងអ្នកវិភាករូបនេះពីរឿងបរិហាកេរ្តិ៍បកកាន់អំណាចថាជាអ្នកនៅពីក្រោយខ្នងនៃការសម្លាប់លោកបណ្ឌិតកែមលីទន្ទឹមនឹងនេះក្រុមប្រជា
Sunisa Rika. នៅម៉ោង៥ជើងបីរសៀលនេះលោកកឹមសុខត្រូវបានតុលាការចាប់បញ្ជូនដាក់ពន្ធនាគារចេញពីតុលាការក្រុងភ្នំពេញទៅកាន់មន្ទីរឃុំឃាំងព្រៃសរខណៈដែលប្រជាពលរដ្ឋរាប់សិបនាក់បានស្រែកថាអយុធ្យាធម៌និងរិះគន់តុលាការកម្ពុជាជាខ្លាំងលោកកឹមសុខត្រូវបានតុលាការចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាគេជាសាធារណៈ តាមពីបណ្ដឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីដែលបានប្តឹងអ្នកវិភាគរូបនេះទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារក្រោយការអត្ថាធិប្បាយនៅក្នុងវិទ្យុអន្តរជាតិមួយជុំវិញការសម្លាប់លោកបណ្ឌិតកែមលីតុលាការក្រុងភ្នំពេញបានបញ្ជាក់ថាការអត្ថាធិប្បាយរបស់លោកគឺគ្មានមូលដ្ឋានច្បាប់នោះទេសូមរំលឹកថារឿងរ៉ាវនេះគឺបានកើតឡើងកាលពីថ្ងៃទី13កុម្ភៈឆ្លើយនឹងសំណួររបស់វិទ្យុអាស៊ីសេរ
ង់បង្កើនប្រជាប្រិយភាពនោះទេនិយាយឲ្យចំតែម្ដងទៅបន្តប្លន់អំណាចលោកកឹមសុខបានបន្តប្រាប់វិទ្យុអាស៊ីសេរីទៀតថាធ្វើអស់នឹងហើយសម្លាប់ហើយអីហើយនឹងទាំងចុងក្រោយសម្លាប់លោកកែមលីទៀតសម្លាប់ហើយអីហើយនឹងប៉ុន្តែពលរដ្ឋនៅតែងើបចឹងហើយមានតែវិធីមួយចុងក្រោយទេគឺប្រជាច្បាប់ពាក្យទាំងនេះហើយដែលជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាចេញបញ្ជាឲ្យមេធាវីប្តឹងលោកកឹមសុខទៅកាន់តុលាការក្រៅពីមិនដឹងខាងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខមួយបន្ថែមទៀតគឺពីបទចោទរដ្ឋាភិបាលបច្ចុប្បន្នថាបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរកមុខឃាតករមិនឃើញដោយបានទាមទារសំណងជំនួយចិត្ត10លានរៀលដែលស្មើនឹង $2,500សរុបមកលោកកឹមសុខមានបណ្ដឹងជាប់ខ្លួនចំនួន2ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងជុំវិញការអត្ថាធិប្បាយការពីពេលថ្មីៗកន្លងទៅនេះគួរក៏សម្គាល់ថាលោកកឹមសុខគ្មានមេធាវីការពីក្តីឲ្យលោកនៅក្នុងសំណុំរឿងនេះនោះទេមុនពេលចូលសាវនាការដើម្បីបំភ្លឺលោកកឹមសុខបានធ្វើដំណើរដោយថ្មើរជើងចេញពីវត្តចាស់នៅក្នុងសង្កាត់ជ្រោយចង្វាទៅដល់តុលាការក្រុងភ្នំពេញដោយមានអ្នកអមដំណើរជាច្រើនអ្នកដែលនៅក្នុងនោះក៏មានព្រះសង្ឃផងដែរព្រះដាច់គុណបុត្របន្ទិញបណ្ដាញព្រះសង្ឃឯករាជ្យបានតាមដានព្រឹត្តិការណ៍នេះពេញមួយថ្ងៃហើយបានរិះគន់ថាការសម្រេចឃុំខ្លួននេះគឺជារឿងអយុត្តិធម៌ហើយព្រះអង្គបានបន្តសង្ឃដីកាទៀតថាប៉ុន្តែមិនគួរចាប់ដាក់ពន្ធនាគារនោះទេប៉ុន្តែទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានអះអាងថាការអត្ថាធិប្បាយរបស់លោកកឹមសុខគឺជាការចោទគណៈបកកាន់អំណាចទាំងងងឹតងងុលចំពោះការចាប់ខ្លួនលោកកឹមសុខដែលជាអ្នកវិភាគសង្គមនេះក្រុមអ្នកវិភាគនៅកម្ពុជាបានអះអាងថាវានឹងទៅជាការបំផិតបំភ័យសេរីភាពនៅក្នុងការបញ្ចេញមតិដែលគ្មានអ្នកណាម្នាក់ហ៊ានអត្ថាធិប្បាយទៀតឡើយនៅថ្ងៃសុក្រទី17ខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចតាមរយៈកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីទុករយៈពេល3សប្តាហ៍ឲ្យធនាគារអេស៊ីលីដាផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សចេញការកំណត់នេះគឺដើម្បីជៀសវាងកុំឲ្យប្រជាពលរដ្ឋច្រឡំគ្នារវាងធនាគារឯកជនអេស៊ីលីដានិងរូបសញ្ញាក្រសួងហិរញ្ញវត្ថុដែលជានិមិត្តសញ្ញារបស់ជាតិជុំវិញប្រធានបទនេះលោកអ្នកបានសរសើរកាន់តែលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះ
នាយកតកទូរគមនាគមន៍កម្ពុជាតម្រូវឲ្យក្រុមហ៊ុនទូរគមនាគមន៍ទាំងអស់ត្រូវសុំការអនុញ្ញាតជាមុនសិនពីធីអស៊ីនៅរកាផ្សព្វផ្សាយប្រម៉ូសិនថ្មីថ្មីនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់នាយកតកទូរគមនាគមន៍កម្ពុជាហៅកថាធីអស៊ីចេញផ្សាយកាលពីថ្ងៃទី17ខែកុម្ភៈម្សិលមិញនេះគូបញ្ជាក់ថាសេចក្តីសម្រេចនេះធ្វើឡើងក្រោយពីការកោះប្រជុំបន្ទាន់ជាមួយនឹងបណ្ដាប្រតិបត្តិការទូរស័ព្ទចល័តកាលពីដើ
ដែលមានការប្រើប្រាស់ទូរស័ព្ទចល័តដើម្បីទប់ស្កាត់ការប្រកួតប្រជែងដែលមិនស្មោះត្រង់យ៉ាងណាមិញនាយកតកទូរគមនាគមន៍កម្ពុជានិងចាត់វិធានការចំពោះប្រតិបត្តិការទាំងឡាយណាដែលមិនគោរពតាមការណែនាំនេះដោយយោងទៅតាមច្បាប់ទូរគមនាគមន៍ ដែលឯកក្រសួងព័ត៌មានបានសហការជាមួយនឹងសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកដែលបានចុះកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីកំណត់អំពីក្រមសីលធម៌នៅក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មអំពីគ្រឿងស្រវឹងតាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននៅកម្ពុជានេះបើយោងតាមទីភ្នាក់ងារព័ត៌មានកម្ពុជាអាកាពេលោករដ្ឋមន្ត្រីក្រសួងព័ត៌មានខៀវកញ្ញរិទ្ធបញ្ជាក់ថានេះគឺជាការចាប់
ដើម្បីលើកកម្ពស់ការយល់ដឹងនិងការពារសុខភាពអ្នកប្រើប្រាស់ប្រកបដោយសុវត្ថិភាព យុវតីបរិមានអន្តរជាតិនាយកពីសហរដ្ឋអាមេរិកប្រមុខការបរទេសអាមេរិកលោក រដ្ឋមន្ត្រីការបរទេសអាមេរិកបានឆ្លៀតយកជំនួបលើកទី1ជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនដើម្បីនិយាយពីបញ្ហានុយក្លេអាររបស់កូរ៉េខាងជើងនៅថ្ងៃសុក្រសិលមិញនៅក្នុងជំនួបទ្វេភាគីជាមួយនឹងលោកវ៉ាងយីនៅក្រៅក្របខណ្ឌកិច្ចប្រជុំយេម20ប្រមុខការបរទេសអាមេរិកលោករិចធីលសនបាននិយាយថាការគម្រាមកំហែងហើយនិងគ្រោះថ្នាក់នៃកម្មវិធីមីស៊ីលនុយក្លេអាររបស់កូរ៉េខាងជើងមានកាន់តែខ្លាំងឡើងៗ លោកវិទ្យុសនបានទទួលសំឲ្យចិនប្រើគ្រប់មធ្យោបាយដែលខ្លួននៀនដើម្បីទប់ស្កាត់កាត់បន្ថយចរិតចង់បង្កអាស្ថិរភាពនៅក្នុងតំបន់របស់កូរ៉េខាងជើងគរំលឹកជូនថាចិនដែលជាសម្ព័ន្ធមិត្តសំខាន់មួយរបស់កូរ៉េខាងជើងមិនសូវតឹងតែងដាក់គំនិតទៅលើកូរ៉េខាងជើងនោះទេក៏ប៉ុន្តែយ៉ាងណាក៏ដោយចិនតែងតែចេញមុខប្រឆាំងទៅនឹងការបាញ់សាររបស់មីស៊ីលហើយនិងក្របបាញ់នុយក្លេអ៊ែរហើយនិងធ្លាប់ផងដែរបោះឆ្នោតគាំទ្
ក្រោយលោករ៉េគីលសិនបាននិយាយធានាអាងទៅរដ្ឋមន្ត្រីការបរទេសជប៉ុនហើយនឹងកូរ៉េខាងត្បូងនៅក្រៅជំនួបជេមភ័យថាទីក្រុងវ៉ាស៊ីនតោននិងប្រាក្រឹបសភាវត្តរបស់ខ្លួនដែលនៅក្នុងនោះមានផងដែរអាវុធនុយក្លេដើម្បីការពារសម្ព័ន្ធមិត្តអាស៊ីទាំងពីរពីការវាយប្រហាររបស់កូរ៉េខាងជើង រដ្ឋមកសហគមន៍អន្តរជាតិនាំមុខដោយអាមេរិកបានប្រឹងប្រែងប្រាកដមិត្តជាបីដើម្បីទប់ស្កាត់កុំឲ្យកូរ៉េខាងជើងអភិវឌ្ឍកម្មវិធីនុយក្លេអាយុធាក៏ប៉ុន្តែការខិតខំរបស់អាមេរិកហើយនិងសម្ព័ន្ធមិត្តកូរ៉េខាងត្បូងហើយនិងជប៉ុននោះដែលរួមមានទាំងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចផងដែរនៅតែមិនអាចរារាំងកូរ៉េខាងជើងដែលមានមហិច្ឆតាចង់មានអាវុធនុយក្លេ នៅថ្ងៃអាទិត្យកន្លងទៅកូរ៉េខាងជើងទទួលបានប្រកាសពីជោគជ័យនៅក្នុងការបាញ់សាកល្បងមីស៊ីលប្រភេទថ្មីមួយដែលខ្លួនទើបតែអភិវឌ្ឍផលិតបានតែអ្នកជំនាញមីស៊ីលដែលកូរ៉េខាងជើងបាញ់សាកល្បងនៅថ្ងៃអាទិត្យគឺជាមីស៊ីលដែលគេអាចបាញ់បានពីជើងត្រដែលចល័តពោលគឺមិនមែនចេញពីជើងត្រដែលនៅជាប់នឹងដីដូចមនុស្សទេ បច្ចេកវិទ្យាចុងក្រោយនេះនឹងធ្វើឲ្យរ៉ាដារឬក៏ប្រព័ន្ធខែមីស៊ីលពិបាកនឹងចាប់បានសញ្ញាចល័តរបស់មីស៊ីលកូរ៉េខាងជើងសូមបញ្ជាក់ដែរថាអាមេរិកនិងកូរ៉េខាងត្បូងក្រុងនឹងដាក់តាំងប្រព័ន្ធខែមីស៊ីលនៅក្នុងទឹកដីកូរ៉េខាងត្បូងឲ្យបានចាប់សពគ្រប់នៅចុងឆ្នាំ2015នេះគម្រោងការរបស់អាមេរិកត្រូវបានចិនប្រឆាំងនៅក្នុងហេតុផលថាប្រព័ន្ធខែមីស៊ីលរបស់អាមេរិកនិងគម្រាមកំហែងដោយយុទ្ធសាស្ត
ក្នុងស្រុកចំនួន5មិនមែនជាសត្រូវរបស់លោកទេក៏ប៉ុន្តែជាសត្រូវរបស់អាមេរិកទាំងមូលយោងតាមទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរនាព្រឹកថ្ងៃស្រីទី18ខែកុម្ភៈឆ្នាំ2017នេះស្ថាប័នព័ត៌មានទាំងនោះរួមមាន New York Times
NBC News, ABC, CBS, និង CNN ផងដែរគូបញ្ជាក់ថានេះគឺជាការសរសេរបង្ហោះនៅលើបណ្ដាញសង្គម Twitter របស់លោកត្រាំខណៈដែលសារព័ត៌មានទាំងនោះតែងតែសរសេរប្រឆាំងទៅនឹងលោកប្រធានាធិបតីអាមេរិកថ្មីរូបនេះ ហើយនឹងឈានទៅដល់កិច្ចខិតប្រឹងប្រែងសន្តិសុខនៅពេលដែលលោករដ្ឋទេទស្សនកិច្ចទៅកាន់ទីក្រុងមូស្គូនេះបាទតាមសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលហ្វីលីពីននៅយប់ថ្ងៃសុក្រទី17ខែកុម្ភៈឆ្នាំ2017សេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាកាលពីថ្ងៃប្រហ័សលោករដ្ឋទេបានជួបភាសាការងារជាមួយនឹងទីប្រឹក្សាសន្តិសុខជាតិរុស្ស៊ីហើយបានជជែកគ្នាអំពីកិច្ចព្រមព្រៀងផ្នែកសន្តិសុខរួមទាំងការចែករំលែកព័ត៌មាន
ដែលមានអាវុធនៅក្លែរនិយាយឲ្យចំតាមរងទៅបន្តប្លន់អំណាចដែលលោករដ្ឋមន្ត្រីហ៊ុនសែនបានជួបគ្នាជាលើកចុងក្រោយនៅក្នុងឱកាសដែលអ្នកទាំងពីរបានចូលរួមនៅក្នុងកិច្ចប្រជុំកំពូលនៃសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកកាលពីខែវិច្ឆិកាឆ្នាំ2016ខ្នងទីក្រុងលីម៉ាប្រទេសប៉េរូ ដែលរដ្ឋអំណាចប៉ាគីស្ថានបានផ្ដើមពង្រឹងសន្តិសុខនាថ្ងៃសុក្រទី15ខែកុម្ភៈពលគឺមួយថ្ងៃក្រោយកើតមានអំពើភេរវកម្មអត្តឃាតយ៉ាងមហោឈាមដោយបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងតិចណាស់ 83បានពួកភេរវកជនយ៉ាងតិចជាង20នាក់សូមជាសេចក្តីរាយការណ៍របស់គុជគុនធីរាភេរវកម្មអន្តរជាតិក្នុងយុគថ្ងៃប្រហ័សទី16កុម្ភៈបានកើតមាននៅទីសក្ការៈសាសនាមួយស្ថិតប៉ែកខាងត្បូងប្រទេសដោយបណ្ដាលឲ្យស្លាប់មនុស្សយ៉ាងតិច81នាក់ក្នុងនោះមានកូនក្មេងប្រមាណជាង20នាក់និងមានរបួសពី250នាក់ផ្សេងទៀតនេះជាភេរវកម្មដែលបានសម្លាប់មនុស្សយ៉ាងច្រើនសម្បើមនៅប៉ាគីស្ថានគឺតាំងពីភេរវកម្មវាយប្រហារឬសាលារៀនមួយក្នុងខេត
ដោយសន្យាចាត់វិធានការចាស់ដៃប្រឆាំងនឹងកម្លាំងសត្រូវនិងធ្វើការសងសឹកជំនួសឲ្យជនរងគ្រោះស្លូតត្រង់ អ្នកទទួលខុសត្រូវម្នាក់ក្នុងរដ្ឋាភិបាលដែលមិនព្រមបញ្ចេញឈ្មោះបានថ្លែងថាប្រតិបត្តិការក្រោមទ្រង់ទ្រីធំនេះនឹងបន្តធ្វើជាច្រើនថ្ងៃទៅមុខទៀតចំណែកអ្នកនាំពាក្យកងទ័ពបានប្រកាសឲ្យដឹងពីការបិទព្រំដែនជាមួយប្រទេសអូហ្គានីស្ថានដោយសារតែភារកម្មថ្មីៗកន្លងទៅក្នុងទឹកដីប៉ាគីស្ថានបានរៀបចំដោយក្រុមបះបោមានមូលដ្ឋាននៅក្នុងទឹកដីអូហ្គានីស្ថាន អ្វីជាការកត់សម្គាល់ភេរវកម្មអតិថិជនការពីថ្ងៃប្រហ័សទី11កុម្ភៈដែលជាស្នាដៃរបស់អង្គការរដ្ឋអ៊ីស្លាមបានកើតមានឡើងបន្ទាប់ពីមានភេរវកម្មអតិថិជនផ្សេងទៀតក្នុងស្រុកមួយចំនួននាដើមសប្តាហ៍នេះដែលរៀបចំឡើងដោយចលនាតាលីបង់ប៉ាគីស្ថានហៅកាត់ថា TTP យ៉ាងណាក៏ដោយពលរដ្ឋប៉ាគីស្ថានទូទៅបានសម្ដែងការតក់ស្លុតព្រមទាំងធ្វើការទិទានរិះគន់ស្ដីបន្ទោសលើអសមត្ថភាពរបស់ទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ប៉ាគីស្ថាននិងកម្លាំងសន្តិសុខពិសេសយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលក្នុងការប្រឆាំងនិងភេរវនិយម ยามจับปอดเมียนอันตรายจิตเนื้อประเทศจันทร์ปุริฮ่องกงจำนวนปรัมปีเนี่ยเตรียมตุลาการสำหรับปรัมเตียโตจับปนตันิเกียร์ยาเปิลปีชนำในซาแต่ปราอำเภอหงษาตะเลสกามจุนความตรอลทิประชีตตะปไตในใบยงตะตามกาเจมไซด์โดยซาปอดเมียนชานอลนิวเอเชียในยุบทั้งไงสกติดับปรัมปีแค่กุมเพียนี่คือจีการในดอกกลมรอมวยในอำเภอหงษาระบอกกำลังปุริในขนมตีกรองฮ่องกงอำลองเปิดทุบปัตตะกรรมตรงที่ท่อมกาปีชนำปีปอนดับบุญกูบัญชาทากาทุบปัตตะกรรมนี้ คือบ้านทัวร์จบแกงน้ำมันมวยจำนวนในตีกรงฮ่องกงหนึ่งบ้านมังกรจีปัญหาประชมภายในนโยบายดอทุนทัวร์มวยในดัตต์ดอลเมดดักนวมคณะปะกุมมณิจันในไอตีกรงเปกังแต่ในตัวเตียงประเทศกัมพูชีในกรุงสัปดาห์นี้มีประกาศสำคัญสำคัญไว้คลับบ้านกัดล้างยิ่งสับสุนเมษา ตลาการกรงพนมเปญในรัสเซียทั้งไงตีดับปรัมปีกุมแผ่นนี้บานสำหรับคุมคลวนลูกกำซอกแนววิเพียสมใดใช้ดับปนตินีเกียกรามบอดจอดยุ่งยงเอาประพฤติบัตรอุกกรจีแอดหนึ่งบอดบริหาเกจีซาเทรณะ
បណ្ដឹងនេះគឺធ្វើឡើងតាមបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងអ្នកវិភាគរូបនេះថាបានបរិហារគណៈបកកណ្ដាលអំណាចថាជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីក្រៅពីបណ្ដឹងខាងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខមួយបណ្ដឹងបន្ថែមទៀតទន្ទឹមនឹងនេះក្រមប្រជាពលរដ្ឋដែលរួមមានទាំងប្រសងផងបានរិះគន់តុលាការកម្ពុជាថាអយុត្តិធម៌សូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំ
Đầu mong phần màn chương bay rồi xế ní, lục cầm sóc trở ban tù là ca chạm bằng chút đạc quân về nề kia, chanh phi tù là ca cổng nông bênh, tờ căn mầm tiên khung khang phần xó. Khả nạc đài bởi chí bó rốt rộp sạp nét bằng sạch thá, ạ dù đề thóa, nâng đi quân tù là ca Campuchia chế khlăng. Lục cầm sóc trở ban tù là ca chạm bị bắt nhu nhung, ao bởi bắt ủ cất chí át, nâng bò đi hạ kê chia xa thiền nạ. Tạm tiên bằng đăng phí lúc này dụ ra thầm ảnh trái hôn sàn. Lúc này dụ ra thầm ảnh trái đã bàn phát đăng nệ về phê rụng này, tiêm tiêu sầm non cho người chất 20 mươn đô la, kể cả thả tiệm bài nơi khăn nông vị xúc ăn ra chết muối, chung vinh ca sầm lập lúc mặt đất kèm lầy. Tôi là ca cổng phân bình bàm bình chất thả, cả thả tiệm bài đã bỏ lúc, cứ khuyên mua lợi thăm chất bạc nụ tề. Xong rùm lực thả rừng rào này, cứ bàn cả láng cả bệnh ngay tiết đập bay cùng phẹ. Chào nâng xùm nua rồi bỏ vị trụ ở dì dưới, lô cầm sốc nẹ vị phía xung cung bàn dây thả, cả nạp bạc bỏ chìa chung Campuchia bạch chạy bón, mình khuyên thả quát thua vấy, đang bay trong bằng cao ơn bỏ chìa bày phép nụ tề. Nhi dây ở trong tầm rong tớ, bọn to phó nằm nạt. Lô cầm sốc bàn bọn to bạc vị trụ ở dì dưới tiết thả, thua ơ nâng hói, xâm lập hói ấy hói nâng, chàng trong kháu xâm lập lô kèm lại tiết. Xâm lập hói ấy hói nâng, bọn tay bố rốt nơi tài Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn สารมอกลูกกำศกมีนบันดังจบคลุนจุนวนปีได้ลูกในยุโรธรรมนตรีฮุนแซนบานประดังจุงวิงกาอัฐจิบายกาปีเปิดทำไมกันลองเตนีกัวก็สมกอท้าลูกกำศกมีนเมธวีกาเปียดได้เอาลูกนักนงสำนอมเรื่องนี้หนุ่มเตมุนเปลโจซาวนากาดำใบบ่มพลื้อลูกกำศกบานฟื้อดำนาดาวทมาจึงเจนปีวัดจ่านักนงสังกัดช่วยจังหวะเติร์ดดาวตุลาการกรงพรมเป็นดาวมีนออมดำนาจีจราเนะดาวนักนงลูกก็มีนประซ่องผ่องได ประเทศนั้นจะกลุ่นบทบันเทิงบันไดประซองไอเกรียดบานตามดามปฏิการนี้เป็นหมดไงให้บ้านริกุนท้าการสำเร็จคุ้มครัวนี้กู้เจริญอายุเดทอหายไปอองบ้านบรรทออสองเด็กกาเตถาปนนั้นมันกลัวจับดะปุ่นตีเนียเกนุตีปนตายแตงลุนิจุรัฐมนตรีฮุนแซนนั่งคณะปะโปรยเจริญกัมพูชีบางอ่างท้า การอธิบายระบอบลูกกำศกคือจิกาจับคณะปะการอำนาจแจ้งงงเงิดงงงลจมพัวกาจับคลวนลูกกำศกได้ชนะวิพีสังคมนี้กรมเนี่ยวิพีในกัมพูชีบานอ่างท้าเวียนนังเตจิกาบ่มพัดบ่มเพยสไรเพียบในขนมกาบัญชีมาเตะและขมิ้นในนามเนี่ยเฮียนอธิบายเด็ดลอยกลัวก็สมกอลพองได้ท้านขนมสมนอมเรื่องนี้กำลังสมัติการกัมพูชีกาไปถึงไงจันดามสัปดาห์กันลงตัวนี้บานขอดคลวนเมื่อแพะลูกกำศกจำนวนปีรูป เอาทั่วแก่จันยาทานหนึ่งเหมือนน้อมลูกกำศกรุดเจนปีโปรตีกัมพูชีนุตเตอร์อัญญาโทกัมพูชีเหมือนจองเอาลูกกำศกรุดเจนปีโปรตีกัมพูชีโดยการในดำนางริกนาปะซอมแรงสีลูกใส่ทัลลันนี้นูลาวิลูกใส่ทัลลันนี้ได้บรรทุกเกล็ดล้วนเติร์กันโปรตีสวยแอดบนตัวปีรองบนดังบริหารเกนขนมสมนมเรื่องเจ้าประกันกันนาปะกันอำนาจถ้าบ้านสำหรับลูกมันได้แกมไรโดยขี้นิดได้ดาวไล่ลูกซอมแรงสีเว้นก็เติร์กบ้านรถทับปีบากัมพูชีดังปีบัดบริหารเกโดยลูกใส่ทัลลันนี้นั่ง
ែងដោយសមាភិបរបស់ពួកគេនៅក្នុងការបោះឆ្នោតដែលនឹងធ្វើឡើងនៅខែមិថុនាប្រមាណខែនេះទៀត
លោកគុលបញ្ញានាយកប្រតិបត្តិអង្គការខំហ្វ្រែលបានយល់ឃើញថាវាមិនមែនជារឿងត្រឹមត្រូវនោះទេដែលអាជ្ញាធរកម្ពុជានិងតុលាការបានមកចាប់ឃុំខ្លួនចៅសង្កាត់រងគណៈបកសំរងស៊ីយ៉ាងដូចនេះហើយវានឹងប៉ះពាល់ទៅដល់សិទ្ធិរបស់ពួកគេក្នុងការចូលរួមការបោះឆ្នោតនាពេលខាងមុខជាក់ជាមិនខាន ដោយឡែកគម្រោងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយវិញសម្ព័ន្ធគណៈទម្រង់ការបោះឆ្នោតហៅកាត់ថាអរ៉ានិងអង្គការសង្គមស៊ីវិលនៅកម្ពុជាមួយចំនួនបានសម្ដែងការព្រួយបារម្ភចំពោះការអនុម័តច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនេះពេលនេះដែលបានចូលដល់ដៃរដ្ឋសភាហើយនោះជាការព្រួយបារម្ភព្រោះតែច្បាប់នេះនឹងត្រូវដាក់ឲ្យពិភាក្សាអនុម័តភ្លាមៗនៅក្នុងកិច្ចប្រជុំសភានៅថ្ងៃច័ន្ទទី20កុម្ភៈសប្តាហ
ដោយរដ្ឋាភិបាលបកកណ្ដាលអំណាចនិងតុលាការនៅក្នុងការបកស្រាយសកម្មភាពហាមឃាត់ឬក៏កំហុសរបស់គណៈបកនយោបាយណាមួយដោយទីមភ្ជាប់ទៅនឹងបញ្ហាសន្តិសុខជាតិឬក៏ការបែកបាក់ជាតិជាដើមប៉ុន្តែយ៉ាងណាក៏ដោយសភាកម្ពុជានិងយកច្បាប់នេះដាក់អនុម័តនៅថ្ងៃទី 20 កុម្ភៈខាងមុខដោយមានសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាចំនួន 60 សម្លេងដែលជាអ្នកស្នើសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ដែលវិជយើងបាន
ក្នុងការរុញសេចក្តីសម្រេចរបស់តុលាការកំពូលដែលជាសេចក្តីសម្រេចបិទផ្លូវតវ៉ា សូមបញ្ជាក់ថាការរៀបចំសម្ដៅធ្វើវិសោធនកម្មច្បាប់នេះក៏បានធ្វើឡើងបន្ទាប់ពីមានការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញការពិធីថ្ងៃទី31ខែមករាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្នើឲ្យមានការកំណត់លក្ខខណ្ឌតឹងរ៉ឹងជាងមុនសម្រាប់ច្បាប់នេះក្នុងនោះនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបញ្ញយោបាយនោះឡើយហើយ
ច្បាប់ការងារវិញក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈគឺកំពុងតែពិចារណាវិសោធនកម្មមេត្រា1ចំនួនទៅលើច្បាប់ការងារដោយកំណត់ប្រាក់ឈ្នួលកម្មករឲ្យត្រូវបើករយៈពេល 2 សប្ដាហ៍ម្ដងដើម្បីជាប្រយោជន៍របស់កម្មករនិយោជកនិងរក្សាអត្ថប្រយោជន៍របស់ពួកគាត់នៅក្នុងករណីដែលថៅកែរត់ចោលមិនទទួលខុសត្រូវដល់កម្មករនោះប៉ុន្តែគម្រោងវិសោធនកម្មលើមេត្រា1ចំនួននេះ មិនត្រូវទទួលបានការស្វាគមន៍ពីសមាគមរោងចក្រកាត់ដេរនៅកម្ពុជានិងសហជីពកម្មករនោះឡើយ RFI
ដោយឡែកចៅក្រមសាលាអូតូវិញបានប្រកាសសាលិកាលើសំណុំរឿងរបស់សកម្មជនការពារបរិស្ថានបីនាក់ដោយតម្កល់តាមសេចក្តីសម្រេចរបស់តុលាការសាលាដំបងខេត្តកោះកុងទុកជាបានការដដែលសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងគឺតម្រូវឲ្យសកម្មជនបរិស្ថានទាំងបីនាក់ត្រូវសងជាមួយចិត្ត100លានរៀលទៅដល់ក្រុមហ៊ុនបូមខ្សាច់នៅក្នុងស្រុកបន្ទុំសាគរដែលបានប្តឹងនិងធ្វើឲ្យពួកគេជាប់ពន្ធនាគារយៈពេលជាង10ខែកន្លងទៅនោះ ចាប់ពីពេលនេះតទៅកម្ពុជានឹងមានការិយាល័យពលរដ្ឋនៅថ្នាក់ក្រោមជាតិមួយបន្តពីរដ្ឋាភិបាលកម្ពុជាបានប្រកាសបង្កើតការិយាល័យពលរដ្ឋនៅថ្នាក់រដ្ឋបាលថ្នាក់ក្រោមជាតិដែលនឹងអនុញ្ញាតឲ្យពលរដ្ឋប្តឹងផ្ដល់ចំពោះមន្ត្រីរដ្ឋបាលសាធារណៈដូចជាការយកប្រាក់លើសកម្រៃសេវាជាដើមការិយាល័យប្រជាពលរដ្ឋមានតួនាទីទទួលពាក្យបណ្ដឹងស៊ើបអង្កេតនិងសម្រុះសម្រួលដោះស្រាយបណ្ដឹងនៅក្រៅប្រព័ន្ធតុលា
ដោយយកលុយលើកកម្រៃដែលច្បាប់កំណត់និងពលរដ្ឋអាចផ្ដឹងជំពូអាកប្បកិរិយាមិនគប្បីរបស់មន្ត្រីមូលដ្ឋានទាំងនោះជាដើមចំពោះការផ្ដឹងផ្ដល់ទាំងនេះគឺគ្មានត្រូវបង់ថ្លៃសេវានោះទេទន្ទឹមនេះលោកសកសិដ្ឋាប្រធានលេខាធិការដ្ឋានរបស់គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំង ហើយចាប់ពីពេលនេះតទៅពលរដ្ឋនៅមូលដ្ឋានអាចប្តឹងតវ៉ាប្តឹងទាមទារឬសម្ដែងការមិនពេញចិត្តចំពោះសេវាសាធារណៈនៅក្នុងការគ្រប់គ្រងរដ្ឋបាលរបស់រដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់និងមន្ទីរអង្គភាពជំនាញព្រមទាំងភ្នាក់ងារទទួលសមត្ថកិច្ចនៅរដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗតាមរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសកសិដ្ឋារូបនេះដដែលការិយាល័យពលរដ្ឋគឺជួយដោះស្រាយវិវាទនិងជួយសម្រុ
ដែលបានបង្កើតការិយាល័យប្រជាពលរដ្ឋនេះនៅចំកន្លែងសំរុំណាមួយក្នុងរាជធានីភ្នំពេញខេត្តក្រុងស្រុកនិងខណ្ឌដែលទំនងជាអាចនៅក្បែរនឹងការិយាល័យច្រកចេញចូលតែមួយដែរ គូជ្រាបដែលថាលក្ខណៈពិសេសនៃការិយាល័យពលរដ្ឋនេះគឺតួនាទីប្រធាននិងអនុប្រធានគឺមន្ត្រីជាមន្ត្រីរាជការនៅក្នុងក្របខ័ណ្ឌរដ្ឋនោះទេចំពោះការជ្រើសរើសបេក្ខជនសម្រាប់មុខតំណែងទាំងពីរនេះទៀតសោតប្រសិនបើជាស្ត្រីជនពិការនិងជនជាតិដើមភាគតិចគឺត្រូវលើកទឹកចិត្តនៅក្នុងការដាក់ពាក្យលើពីនេះការជ្រើសរើសប្រធាននិងអនុប្រធានសម្រាប់ការិយាល័យពលរដ្ឋនេះគឺត្រូវមានការចូលរួមជ្រើសរើសពីតំណាងអាជីវករអ្នកលក់ដូរ 7 ปีเนี่ยนั่งเนี่ยดำนางองค์การสังคมซีเวิลจำนวนปีเนี่ยพองได้ในทั้งไงตีดับบนกุมแพ้กันลองเต๋อได้เกสกอลท้ากูจีตีเวียนในกระดิ่งสระหลังตีเวียนนี้บางชีวิตโจบันเต็งมาดองดอลขนมสังคมกัมพูชีปากกาคนลาบนั่งกระโดดอนุสาวรีย์ตระบันดักลวดเนตามตีตั้งเสียงเสียงเคลียร์ขนมเรตินีพนมเป็นเนี่ยเต็งปากกาเมียนเตียงยูเอเวย์นั่งมรุจ้าได้โจเต็งจูนมรุจีตีสระหลังกรมครัวซาจีดามสระเปลนั่งตีเวียนนี้ กระทรวงแปะปอนมัวจำนวนรวมมีนกระทรวงอบรมกระทรวงวัฒนธรรมวิจิตรศิลปะรวมแตงกระทรวงกิจการในริจดามบานอมเปียวเนียวจีบิเซยูวิจุนกรมเอาแต่ปราประติเวียนนี้เจียนและประพฤติอำเภออวิจิมิ้นได้ประจักษ์คนล้มประเพณีหนึ่งทวายบัดบองเกิดในยุโรปคล้วนหนึ่งกรมครัวซายังบัดบรรจับการสังเกตประติการกัมพูชีสำคัญสำคัญในปีเรื่องระบบขมายกระห้อง ដែលជាស្នាដៃរបស់ดาราฮอลลีวูดអេនเจลินาโจลีព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែតាំងពីថ្ងៃព្រហស្បតិ៍បានយាងទៅដល់ខេត្តសៀមរាបហើយដើម្បីគង់ជាអធិបតីភាពនៃពិធីសម្ពោធខ្សែភាពយន្តដែលមានឈ្មោះថាដំបងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំ
ពិធីចាក់បញ្ចាំងនេះនឹងត្រូវរៀបចំឡើងនៅលើទីវាលស្មៅនៃវាលព្រះលានជុលដំរីនៅក្នុងបរិវេណអង្គរធំនៅថ្ងៃទី18និងថ្ងៃទី19កុម្ភៈខាងមុខសូមជម្រាបជូនថាខ្សែភាពយន្តដំបូងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំ ត្រូវបានផលិតឡើងដោយតារាហូលីវូដអេនជេលីណាជូលីដែលផ្អែកទៅលើសៀវភៅរបស់លោកស្រីលៀងអឹងជាសៀវភៅដែលសរសេររៀបរាប់អំពីការចងចាំរបស់កុមារតូចម្នាក់អំពីសង្គ្រាមនិងការព្រាត់ប្រាសនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមបន្ទាប់ពីចាប់បញ្ចាំងនៅខែសៀមរាបកុននេះនឹងត្រូវយកមកចាប់បញ្ចាំងនៅរាជធានីភ្នំពេញផងដែរនៅថ្ងៃទី21កុម្ភៈនិងនៅខេត្តបាត់ដំបងនៅថ្ងៃទី23កុម្ភៈសប្តាហ៍ក្រោយនេះ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ិនវិនយូជាក្រុមហ៊ុនផលិតមុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគុណប្រភេទតាមតម្រូវការរបស់លោកអ្នករដ្ឋាភិបាលបានកំណត់ឲ្យធនាគារអេស៊ីលីដាប្រោសញ្ញារូបហង្សរបស់ខ្លួនជាបន្ទាន់ដើម្បីបញ្ជាកុំឲ្យមានការយល់ច្រឡំជាមួយនឹងក្រសួងសេដ្ឋកិច្ចដែលប្រើប្រាស់រូបសញ្ញាហង្សដូចគ្នាការផ្លាស់ប្តូរនេះគឺជាផ្នែកមួយជួយដោះស្រាយក្តីកង្វល់របស់រដ្ឋាភិបាលដែលខ្លាចពលរដ្ឋមានការយល់ច្រឡំថារ
ได้รีบจำลังได้เองกิมฮง ลูกอันจันนี่นิยมปฏิบัติธุรกิจเอซิลิดาบังเจียปีมูลเหตุผมจังกับเจียธาการปีธนาอิปปุนขาดสิ่งนี้จะมาโซดิกัดมวยจูนในจุดหนึ่งในประเทศที่เจียธาเอซิดามันกลับโดกลับสัญญาและชีวิตการพรจะลองยิ่งมันจุดหนึ่งจะรีไฮยิ่งปอนมีหนึ่งยิ่งปังยิ่งในเพื่อจะชนในที่ใดกาให้เราทำใจนิดนึงเป็นเรื่องการเงินจะเป็นเทศมาจึงเป็นเรื่องเชื่อใจตัดโรคหลักงาน ลูกอันจันนี้บรรทอนักเรียนกำลังครูนักเรียนชั้นปีปอนก่อนมาปีปอนชั้นปีปอนปรางเรียนบ้านเกิดกูปัวรูปหลักเนี่ยพอเรียนรูปของเรียนรูปสิสต์นะใช้เรียนเปิดใจไทยรีสโซลูชันปลายเปิดเชิญต้องการจูนไฟนี่เรียนบ้านสัตว์ไปเรียนจอมหลักเนี่ยมุ่งเนี่ยจะมาจุดนู้นมันได้ที่เรียนรู้ที่ทำเป็นตามตัวนักสอบปลายจะได้ปลายต่อแต่เนี่ยพอเรียนการโตปลายเนี่ยเรียนมีที่จะปอน บูชาจึงมาจานได้ปัจจัยในเจตใจยิ่งบานยิ่งสุดใจคลายต่อขบวนเรียนภาษาไปดีขบวนยิ่งโบราณที่ก่อเตจุนมีการปอนจะล้อมเอาอย่างนักละเรียนภาษาจีนภาษาไอจุนยิ่งบานได้ยิ่งได้ยิ่งบุกเบิกบานยิ่งใหญ่ยิ่งจ้าสัญญาที่ยิ่งพร้อมยิ่งเรียนรู้สกัดหลักโตลูกอันจันนี้ตัวสกอตฮากาปโดรุกสัญญาห้องช่วยกับบรรทอยกายยลจรล้อมระบบโบราณมาช่วยได้มาช่วยบุกเอาโบราณยิ่งหลักการปฏิบัติ ตาตาตาหมุนตีนี่คือหมอตีกระมุนไอจุนสุดสุดฟ้าไอตีนี่คือยามที่กระมุนไอจุนเป็นตีไอจุนสุดฟ้าจ้าจ้าช่วยโลกสมเสนาเชิดอักเกนยุคริสทานมีเกลือแรงกระทบประสะยลสลบแล้วก็จุดจุดก็เป็นยามอะไรก็มีอย่างยามแต่กิจการคือก่อนเดินทางแล้วก็เชิงคือก่อนเชิงเลยตีเยาวชนจึงการจะหาเงินกับการจะหาแบบเครื่องก่อนยืนยันน้องจึงจึงจะเป็นการรับเบอร์นู้น คือเอาเงินการกระทำการเชื่อมั่นเลยลูกหูดเองต้องประเทียนสมาคมคริสตานมิโครไรเมทัลในเจียแกนยุทธในคริสตานมิโครไรเมทัลฮัตฮากะสิกอมาขยมเชื่อใจตุนิกีเอซิดาลองมองก็กดบางประโยชน์เตอร์เตจุนชบางโลหะทางตุนิกีเอซิดาคือเจียตุนิกีไอจุนมวยไอ ต้นแรงเป็นเมื่อกี้เอซีตาโน้คือมันเป็นจิตต้นบารอดเตยยิ่งเชื่อท่าบอกเลยว่าเอซีตากับบางจิตจิตชิบังปัญหานั้นให้กับบางประโยชน์เตจุนชิบังโลหะทางมันเป็นจิตบารอดยิ่งเชื่อเรื่องจังพวกยิ่งมันรอบพระจิตบาตามบอกเลยได้แล้วลูกหุดเองต้องบรรทอนเลือกล้างปีพอปะปอลบางยิ่งกระทำเบีย
ហើយតើពួកអើវាប្រកាសជំនាញនេះតិចមិនច្រើនក៏ប៉ុន្តែគេស្គាល់សម្រាប់គេមួយគេស្គាល់គឺស្ថានមួយគេមិនមែនសម្គាល់នៅលើតែស្លាកសញ្ញានឹងទេគេមិនសម្គាល់នៅលើ គឺជាទូទៅគេស្គាល់គាត់ថាជាអេស៊ីដាគេមានឬស្គាល់គាត់ថារូបហងហ្នឹងឯងលោកច័ន្ទសុផលអ្នកវិភាគសេដ្ឋកិច្ចយើងគួរធ្វើការស្ទង់មតិដល់ប្រជាពលរដ្ឋដែលយើងអាចដឹងស្គាល់តាមតាមទស្សនៈខ្ញុំស្គាល់ខ្លួនចា៎យល់ថាអាស្រ័យលើផ្លូវច្បាប់អ្នកណាចេញមុនគឺគេមានអធិភាពបាទអញ្ចឹងបើសិនជាសញ្ញាដូចគ្នាត្រង់ហ្នឹងមិនដូចគ្នាទេវាគ្រាន់តែស្រដៀងគ្នា តែបញ្ហានៅត្រង់ថាមិនដូចគ្នាទេវាគ្រាន់តែស្រដៀងគ្នាស្ថិតនៅលើការវិនិច្ឆ័យនៃការសំណិដ្ឋានហើយនឹងសម្រេចចិត្តអីមួយពីខាងភាគីរដ្ឋាភិបាលឬក៏តុលាការការផ្លាស់ប្តូររូបសញ្ញាហង្សនៃធនាគារអេស៊ីលីដាជាផ្នែកមួយជួយកាត់បន្ថយការយល់ច្រឡំរបស់ពលរដ្ឋតែគេជឿថាការពន្យល់ពលរដ្ឋមានប្រសិទ្ធភាពខ្ពស់ជាង លោកអិនចានីបាទសំខាន់ការអប់រំការអប់រំការផ្តល់ជំនួយទៅពលរដ្ឋទៅដល់ជនណាតាមរយៈកិច្ចសន្យាតាមរយៈការពន្យល់នៅពីជួបការបន្តពីនៃអនុទីនហ្នឹងបាទមានវាលក៏មានបច្ចុប្បន្នរបស់ការអប់រំការសុខសាន្តលោកសុំសេនាជាតិគ្រប់គ្រងវិធានការរបស់រដ្ឋាភិបាលខ្ញុំមើលទៅវិធានការដូចរដ្ឋាភិបាលបានដាក់កន្លងទៅប្រហែលខែកន្លងទៅហ្នឹងហាក់ដូចជាមានប្រសិទ្ធភាពដែរទីមួយគឺ ស្លាកសញ្ញាថាគ្រឹះស្ថានទាំងអស់នោះគឺជាគ្រឹះស្ថានឯកជនទីពីរអបរំមានអំពីបុគ្គលទាំងអស់ហើយធ្វើការផ្សព្វផ្សាយគ្រឹះស្ថានអំណាចឯកគ្រឹះស្ថានឯកជនដែលមានជារបស់រដ្ឋជាមួយតែគ្រឹះស្ថានឯកជនដែលមានជារបស់រដ្ឋជាមួយតែគ្រឹះស្ថានឯកជនដែលមានជាគ្រឹះស្ថានរបស់រដ្ឋហើយ យើងទៅតាមប្រសិទ្ធភាពឯកជននៅតាមសុខសាន្តរបស់ប្រសិទ្ធភាពលោកហួតអេងតុងបាទវិធីសាស្ត្រគឺដោយការណែនាំរបស់ទីរដ្ឋាភិបាលយើងគឺឲ្យយើងបន្ថែមពាក្យថាជាគ្រឹះស្ថានឯកជនមកនេះគឺជាវិធីមួយបាទហើយវិធីមួយទៀតគឺយើងត្រូវពង្រឹងដល់បុគ្គលិករបស់គ្រឹះស្ថានទាំងអស់ ឲ្យពន្យល់ទៅអតិជនបានច្បាស់លាស់ថាយើងគឺជាគ្រឹះស្ថានឯកជនមិនមែនជាគ្រឹះស្ថានរបស់រដ្ឋទេបាទហើយនៅតាមឯកសាររួមក៏និមិត្តសញ្ញាឬមួយក៏ស្លាកសញ្ញាផ្សេងៗហ្នឹងគឺត្រូវដាក់ឲ្យបានច្បាស់លាស់ថាជាគ្រឹះស្ថានឯកជនអាទាំងនេះគឺសិតទៅជាវិធីដែលយើងត្រូវពន្យល់ទៅ ជាបរិបទបានយល់ច្បាស់ពីចំណុចហ្នឹងសម្រាប់លោកច័ន្ទសុផាតថាវិធានការរបស់រដ្ឋាភិបាលមិនមែនជារឿងបារម្ភជ្រុលនោះទេចំណុចនេះខ្ញុំមិនអាចសន្និដ្ឋានថាបរិយាកាសរដ្ឋាភិបាលបារម្ភជ្រុលឬមិនជ្រុលនោះទេតែខ្ញុំអ្នកតាមដានក្នុងវិស័យអនុទានគឺមានការបារម្ភបាទទាំងអស់គ្នាទាំងរដ្ឋាភិបាលក៏ដូចជាភាគីផ្សេងៗមានការបារម្ភត្រង់ថាជាបរិបទច្រើនណាស់ជ័យ អនុទានជាសេះទីលីត្រូវខាងកន្ទោសហើយក្នុងការប្រតិបត្តិនោះប្រជាពលរដ្ឋមានការច្រឡំថាខ្ចីទីរដ្ឋខ្ញុំទៅផ្លប់លើស្ទល់រឿងប្រជាពលរដ្ឋយើងថាជាពលរដ្ឋខ្ចីរដ្ឋប៉ុន្តែសំណោះបាទអញ្ចឹងការបារម្ភរឿងថាខ្ចីរដ្ឋឬក៏ខ្លាចថាមានកាតព្វកិច្ចមួយត្រូវសងឬក៏មិនសងទៅវិញ ហើយបានជាបរិបទមានការយល់ច្រឡំថារាល់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារជារបស់រដ្ឋលោកហួតអេងតុងគ្រឹះស្ថានក្នុងច្រើនពេកគ្រឹះស្ថានខ្លះក៏ឈ្មោះវែងធ្វើឲ្យជាប្រជាពលរដ្ឋយើងពិបាកចាំអញ្ចឹងចឹងអីក៏គាត់នៅតែមានអារម្មណ៍ថា អូនេះគឺជាលុយអង្ការអូនេះគឺជាលុយរដ្ឋអញ្ចឹងពាក្យហ្នឹងវាខ្លីអញ្ចឹងធ្វើឲ្យគាត់និយាយស្រួលហៅថាអូជួយលុយពីអង្ការអូជួយលុយពីរដ្ឋបាទនេះគឺជាគឺជាការយល់ច្រឡំមួយដែលខ្ញុំគិតថាគណៈពេលនេះដែលរដ្ឋាភិបាលគាត់មានឧត្តមគតិក្នុងការធ្វើឲ្យច្បាស់លាស់រវាងឯកជននិងរដ្ឋ
ខ្ញុំគិតថាគឺជារឿងមួយល្អខ្លាំងមែនទែនលោកសឹមចនាជាតិបាទសូមគិតថាកន្លងទៅចាប់ពីអតីតកាលយើងមានស្ទេតអូដែរដល់អនាគតហ្នឹងក៏មានទៅដល់ប្រជាជនដែរហើយតាមរយៈអនុទីនរបស់រដ្ឋពីអតីតកាលហ្នឹងបងជាមួយនឹងការមិនបានផ្សព្វផ្សាយទៅវិញទៅមកពីគ្រឹះសានីក្រឡាញ់ចូលខុសធ្វើឲ្យប្រជាជនហ្នឹងក៏មានការយល់ច្បាស់ខ្លាំងដែរ លោកស្រីអ្នកនាងកញ្ញាជាទីគោរពកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលរសៀលនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងរយៈពេល២ម៉ោងដែលរៀបចំជូនដល់នាងខ្ញុំនិងធ្វើមកជួបលោកអ្នកនាងជាបន្តទៀតនៅយប់នេះគឺចាប់ពីម៉ោង៧ដល់ម៉ោង8យប់សូមអរគុណស្ថានដែលបានបញ្ជាផ្នែកបច្ចេកទ